ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីការមកកាន់ Channel របស់ Admin នៅថ្ងៃនេះ Admin នឹងមកសម្ដែងរឿងធ្លាក់ក្នុងអន្លង់ស្នេហ៍សិស្សច្បងភាគទី13ដែលជាភាគបន្តតែមុននឹងចូលដល់សាច់រឿង Admin សូមឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel របស់ Admin អ្នកមួយផងណាអញ្ចឹងកុំឲ្យខាតពេលយូរទៅទស្សនាជាមួយ Admin ទាំងអស់គ្នាកាលពីនៅភិមមុនយើងច្បាស់ជាបានដឹងរួចមកហើយថាពេលនៅតាមផ្លូវជួនសាំងជឿទៅពលានយន្តហោះចាស់ស៊ីក៏បានសួរនាងផងដែរថាប៉ែមិញហ្នឹងមែនដែលនាងប្រាប់ខ្ញុំកាលពីយប់មិញថានាងលួចស្លាញ់គេនោះសំណួរហ្នឹងធ្វើឲ្យសាំងជឿងាកមុខចេញផ្លែថាក៏ចាប់ដើមរោនឹកមកចំយប់មិញនិយាយអីចេញខ្លះទេខ្ញុំតែឃើញសាំងជឿងស្ងាត់មាត់ចាស់ស៊ីក៏សួរបញ្ជាក់ថាម៉េចអត់ឆ្លើយចឹងឬមួយក៏បងនិយាយត្រូវប៉ុន្តែសាំងជឿងរបស់យើងក៏កវីក្បាលឲ្យឆ្លើយថាមិនមែនទេដោយមិនងាកមុខមកមើលក្រាស់សំបីតន្តិចឡើយយ៉ាងណាចាស់ស៊ីមិនអស់ចិត្តទេគេចង់ឲ្យនាងប្រាប់ពីលក្ខណៈសម្បត្តិរបស់អប៉ែដែលនាងស្រឡាញ់នឹងតិចមើលគេចង់ដឹងសាំងជឿងក៏អត់បាននិយាយអីច្រើនដែរនាងគ្រាន់តែប្រាប់ថាគេជាបរិសុទ្ធពិតឬអាចហៅថាមានភាពជាបរិសុទ្ធអីបែបហ្នឹងតែចាស់ស៊ីគេអត់សូវយល់ទេគេក៏សួរថាអញ្ចឹងគេមានសាច់ដុំមែនសាំងជឿងក៏កបីក្បាលឲ្យប្រាប់ថាអត់ទេគាត់អត់មានសាច់ដុំទេចម្លើយហ្នឹងធ្វើឲ្យចាស់ស៊ីតបថាបើអត់មានសាច់ដុំផងហ្នឹងតើមានភាពជាបរិសុទ្ធត្រង់ណាទៅតាំងពីកើតមក20ឆ្នាំជាងហើយខ្ញុំដល់អត់ដែលឃើញមនុស្សប្រុសប្រភេទហ្នឹងផងហ្នឹងឬមួយក៏អប៉ែនឹងជាមនុស្សឈួតទេដឹងសាំងជឿងលើអញ្ចឹងនាងក៏តបមកភ្លាមហ្មងមិនក៏ថាឲ្យគេអញ្ចឹងគេមិនមែនជាមនុស្សឈួតទេណាមិនក៏បងមកបបួលខ្ញុំនិយាយដើមគេទៅវិញឈប់និយាយជាមួយបងហើយកាន់តែនិយាយបងកាន់តែប្តេះប្រដាហើយឈប់សួរទៅឈប់ចង់ដឹងទៅពេលលើបែបហ្នឹងចាស៊ីក៏ព្រមឈប់ដេញដោលពីរឿងហ្នឹងតែទឹកមុខរបស់គេដូចជាខឹងនឹងនាងអញ្ចឹងចំណែកសាំងជឿងក្បាលខូចវិញនាងក៏រអ៊ូតាមម្នាក់ឯងមិនឲ្យគេលើថាបើចង់ដឹងថាជាអ្នកណាមិនក៏មិនទៅឆ្លោះកញ្ចក់មើលទៅឆ្ងល់ដែរនេះតួសារយើងបើនិយាយរអ៊ូតាឯងអញ្ចឹងទំនងឲ្យមិនចាំបាច់រអ៊ូមិនព្រមប្រាប់គេហ្មងទៅបន្ទាប់មកសាំងជឿងក៏សួរទៅក្រាស់របស់នាងថាមិនក៏គេអាយុប៉ុណ្ណឹងហើយនៅអត់ទាន់មានសង្សារទៀតចឹងអត់គិតយកមកស្ដីយកអីទេអូចាស៊ីក៏ប្រាប់ថាមិនដឹងតរោនៅណាផងបើតនេជួយរកឲ្យមួយផងមកសាំងជឿងក៏ប្រាប់ថានាងក៏មិនដឹងតរោនៅណាដែរយូសកលគេអូបើនាងស្គាល់តែសកលនាងហ្នឹងចាស៊ីក៏ឆ្លើយផាំងទៅវិញយ៉ាងលឿនថាសកលនាងក៏បានសំដីហ្នឹងធ្វើឲ្យសាំងជឿងងាកមកមើលមុខក្រាស់ភ្លាមហ្មងនេះគេនិយាយលេងទៅដឹងពីមុនណាដែរលើគេនិយាយចឹងផងចុះមិនឥឡូវហ្នឹងចេះមានចិត្តលើនារីវ័យសកលនាងចឹងណោះតែសាំងជឿងបានធំតែឆ្ងល់ហើយហ៊ានសួរគេចំណែកក្រាស់នាងវិញក៏លោកញញឹមតិចៗផងដែរសាំងជឿងបើអត់ដឹងទេចាំអេដមីនប្រាប់ក្រាស់គេបើកភ្លើងខៀវហើយដឹងអត់អូយមិនភើបទេដឹងអីទេมันយូរប្រហែលសាំងជឿងក៏ត្រឡប់មកដល់ស្រុកកំណើតវិញដែលមានបងប្រុសទៅទទួលយកមកផ្ទះផងដែរគ្រាន់តែមកដល់ភ្លាមសាំងជឿងក៏បញ្ញាប់ស្រែករកប៉ាម៉ាក់ដែលក្តីនឹករលឹកចំណែកពួកគាត់វិញក៏បញ្ញាប់មកអោបកូនស្រីសំណប់ចិត្តដូចគ្នាតែដោយសារនាងមករៀងយឺតទៅប៉ាម៉ាក់នាងក៏សួរថាមិនក៏យឺតម៉េចអីចឹងទៅមិនបងអង្គយូរសាំងជឿងក៏ចេញច្រកកូនបើទូប៉ាត់ប៉ាម៉ាក់ភ្លាមហ្មងថាកំហុសគ្រប់យ៉ាងមកពីបងប្រុសរបស់នាងនឹងទៅយកនាងឡើងយឺតហើយឲ្យនាងចាំឡើងយូរអីបែបហ្នឹងប៉ាម៉ាក់របស់សាំងជឿងក៏ស្ដីឲ្យកូនប្រុសរបស់គាត់ភ្លាមផងដែរដែលទុកឲ្យប្អូនណាចាំយូរបែបនឹងតើបសាំងយានក៏បកស្រាយថាខែងប៉ាម៉ាក់ឲ្យខ្ញុំទៅទិញរបស់ដែលនាងចូលចិត្តអីហើយឡើងមកកណូធ្វើតម្រង់ជួរចាំទិញឡើងចិត្តកន្លះម៉ោងឯណោះអញ្ចឹងហើយខ្ញុំក៏ទៅយកនាងយឺតហ្នឹងណាប៉ុន្តែប៉ាម៉ាក់របស់សាំងជឿគាត់អត់ខ្វល់ឡើយគាត់ក៏នាំកូនស្រីសំណាប់ចិត្តរបស់គាត់ចូលទៅក្នុងបាត់ទៅមិនតែប៉ុណ្ណោះហាបិទទ្វារចោលបងប្រុសរបស់នាងទៀតអូធ្វើឲ្យសាំងយានណាលន់មកថាពេលព្រះនាងតូចត្រឡប់មកដល់ផ្ទះហាកូនបងដូចជាខ្ញុំក៏ខ្លាចជាកម្មករវិញម្ដងឥឡូវគេបិទទ្វារចោលទៀតពិតជាកំសត់តែមានតែកូនបងឯងទៅយកអារម្មណ៍មួយហ្នឹងថើរ
ន់តោះក្លែកមកមើលស្ថានភាពក្នុងផ្ទះវិញម្ដងពេលមកដល់ផ្ទះសាងជឿបានទិញរបស់ភ្នាក់ម្ដាយនិងឪពុករបស់នាងផងដែរជាកដូឆ្នាំថ្មីអីចឹងណាហើយក៏មានចំណែកបងប្រុសរបស់នាងដូចគ្នាដោយនាងបានទិញវ៉ែនតាឲ្យគេដែលជាម៉ូដថ្មីកំពុងតែពេញនិយមទៀតផងពីដំបូងប៉ាកែជាមួយប្អូនឡើងចង់ដាច់កាឡាដែរថាអត់យកឯងចុះឡើងចុះឡើងមានណាយកអត់ដែរបន្ទាប់មកគ្រូសារបស់សាងជឿក៏ទទួលទានអាហារពេលល្ងាចជុំគ្នាតែម្ដងក្នុងពេលហ្នឹងម៉ាក់របស់សាងជឿបានស្ដីឲ្យសាងញៀនរឿងដែលគេហ្នឹងមិនទៅជួបគូណាត់ដែលគាត់ខំច្នៃពេលឡើងមករុស្ស៊ីលដើម្បីទៀតចាំឲ្យគេអីបែបហ្នឹងតែសាងញៀនហ្នឹងបែរជាអត់ទុកមុខឲ្យគាត់ទេមិនសុំបីតែអត់មុខគាត់ទុកគេជួយឲ្យគាត់បន្តិចក៏អត់ដែរធ្វើឲ្យគាត់ខំមែនតែនពេលឃើញម្ដាយកំពុងតែបន្តបងប្រុសអញ្ចឹងសាងជឿបែរជានាំបងប្រុសលេងបោះស្ទ្រូប៊េរីដាក់ចូលមាត់ទៅវិញទៅមកទៅវិញធ្វើឲ្យម្ដាយរបស់សាងជឿហ្នឹងអស់អារម្មណ៍ល្អអស់អារម្មណ៍ខឹងហ្មងណាហើយគាត់ក៏បោះស្ទ្រូប៊េរីមួយផ្លែឲ្យស្វាមីរបស់គាត់ដែរហ្មងទៅហើយគ្រប់គ្នាក៏ញ៉ាំអាហារពេលល្ងាចជុំគ្នាយ៉ាងតិចតួចមើលទៅគ្រួសាររបស់សាងជឿពិតជាកក់ក្ដៅនិងផ្អែមល្ហែមដល់ហើយមើលឲ្យមានសុភមង្គលមែនតែនវាជាគ្រួសារតូចដែលគ្រប់គ្នាប្រាថ្នាចង់បានរួមទាំងអេដមីនផងដែរកាត់មកមើលសាងយិនវិញបន្ទាប់ពីញ៉ាំអាហារពេលល្ងាចរួចគេក៏បានមកជួសជុលអំពូលភ្លើងដែលមានសាងជឿនៅតាមមកគោផងដែរមែនមកជួយណានាងបានសួរបងប្រុសនាងថាម៉េចក៏គាត់មិនព្រមទៅតាមការណាត់របស់ម៉ាក់ដែលគាត់ធៀបចំឬមួយក៏បងអៀនមែនអញ្ចឹងទៅបើសិនជាបងខ្លាចបងពពោះបងជាស៊ីទៅជាមួយដែរទៅថ្មីថ្មីនេះលើគាត់ថាគាត់ដូចជាចង់បានសង្សារអញ្ចឹងបងទៅហៅគាត់ឬមួយក៏ឲ្យគាត់មកហៅបងហើយទៅជួបគូណាត់ជាមួយគ្នាបងទៅមិនដែរដោយសារតែសម្ដីរបស់សាងជឿមើលទៅប្លែកប្លែកសាងយានក៏សួរនាងថាមកចង់ដឹងឲ្យមិត្តបងមានសង្សារឬមួយក៏គេធ្វើបាបឯងសាងជឿក៏ឆ្លើយថាមែនអញ្ចឹងឯងមកពីឃើញបងនិងបងជាស៊ីអត់ទាន់មានមិត្តស្រីដូចគ្នាតាជួនជាពេលហ្នឹងទូរស័ព្ទរបស់សាងយានក៏មានអ្នកផ្ញើសារចូលមកគ្រាន់តែឃើញសារនឹងភ្លាមសាងយានគេញញឹមបែបអ្នកមានស្នេហាហ្មងឯងរួចក៏យកទៅអួតប្អូនស្រីថាឯងចង់ដឹងមូលហេតុមិនក៏បងឯងអត់ទៅជួបគូណាត់ដែលមករៀបចំឲ្យអត់មើលឯងដោយសារតែបងមានមនុស្សស្រីដែលបងចាប់អារម្មណ៍ហើយពេលនេះនាងកំពុងតញ៉ែបងទៀតអូឃើញឯងគ្រាន់តែលឺអញ្ចឹងភ្លាមមកសាងជឿក៏សាច់យោសាច់យោហ្មងថែមទាំងនិយាយឌឺទៅបងប្រុសរបស់នាងថាអីគេមកដូចបងហ្នឹងមានមនុស្សស្រីតាមញ៉ែឬមួយក៏ម្នាក់ហ្នឹងភ្នែកគាត់មានបញ្ហាគ្រាន់តែលឺអញ្ចឹងមិនមកអង្គយូសាងញៀនក៏ឌឺទៅវិញភ្លាមៗថាអត់ខ្វល់សំខាន់មានគេញ៉ែបងអញ្ចឹងឲ្យបងជាស៊ីរបស់ឯងទៅជួបគូណាត់តែឯងទៅហាៗនិយាយរួចគេថែមទាំងដាក់កលឹះទ្វារចោលសាងជឿឲ្យចូលនៅក្រៅផ្ទះផងដែរគេមិនបើកទ្វារឲ្យនាងចូលដាច់ខាតលុះត្រាតែសាងជឿនិយាយថាគេសង្ហាទៅគេបើកទ្វារឲ្យចូលដោយគ្មានចម្រើសាងជឿក៏និយាយថាបងប្រុសនាងសង្ហាទាំងមិនចង់និយាយថែមទាំងនិយាយខ្សឹបខ្សឹបទៀតផងនេះគ្រាន់តែទទួលយកថាបងប្រុសខ្លួនឯងសង្ហាវាពិបាកណាស់ទៅហ៎តែបើតាមអេដមីនមើលទៅសាងញៀនមានតែអត់ណាព្រោះការបានថាហើយច្បាស់ហើយកូនបើមិនព្រមឲ្យកូនបងធ្វើបាបតែម្ខាងឡើយនាងក៏សងសឹកទៅវិញភ្លាមភ្លាមផងដែរពេលបានចូលមកដល់ក្នុងទីធ្លាផ្ទះផ្លែតសាងជឿក៏ចាក់សោបិទទ្វារចោលបងប្រុសនាងឲ្យនៅក្រៅផ្ទះម្ដងហ្នឹងហើយលទ្ធផលធ្វើបាបកូនបើក្លែកមកមើលសាងជឿជាបន្តពេលនេះនាងកំពុងនៅជាមួយម្ដាយរបស់នាងគាត់កំពុងទៅរៀបចំកន្លែងគេងឲ្យកូនបើរបស់គាត់ហើយគាត់ក៏បានប្រាប់ឲ្យសាងជឿនឹងជួយទៅយកភួយរុក្ខាខ្មុំនៅក្នុងទូបន្តិចមកសាងជឿក៏ស្ទុះទៅបើកទូដើម្បីយកភួយចេញមកផងដែរតែចៃដន្យបើកទូចេញមកនាងក៏បានឃើញប្រអប់មួយដែលនាងប្រមូលរបស់របរតាក់ទងនឹងក្រាស់នឹងដាក់ចូលទៅក្នុងនឹងការពី2ឆ្នាំមុនហ៎នាងក៏បញ្ញាប្រាក់របស់នាងឲ្យគាត់ទៅសម្រាប់ទៅបន្ទាប់មកនាងក៏ចាក់សោបន្ទប់ឲ្យបើកទូយកប្រអប់ចេញមកហ្មងទៅសាងជឿក៏បើកយកតុក្កតាយកមកមើលព្រមទាំងបានឃើញ sticker ដែលនាងសរសេរទៀតផងសាងជឿក៏នៅឃើញដល់ក្រាស់ព្រមទាំងសម្ដីពីសម្ដីដែលគេបាននិយាយលើឡានថាអាយុប៉ុននាងនឹងក៏អាចធ្វើជាសង្សាររបស់គេបានអីចឹងណាសាងជឿក៏យកទូសមាឆាទៅក្រាស់របស់នាងដោយយកប្រធានបទរបស់បងប្រុសនាងយកទៅនិយាយជាមួយនឹងគេថាបងប្រុសនាងប្រហែលជាមានស
ង់សាអីមើលទៅយុវរៀងក្មេងជាងគាត់ចាស៊ីក៏សួរថាចុះមើលស្រីរបស់បងប្រុសនាងនឹងពេញវ័យនៅសាំងជឿក៏សួរទៅថាបើពេញវ័យហើយគឺអាចតាក់ទងបានមែនតើបចាស៊ីក៏ផ្ញើសារជាសម្លេងថាពេញវ័យហើយគឺមានន័យថាចូលរៀនសាកលវិទ្យាល័យហើយចឹងរឿងអីដែលថាតាក់ទងគ្នាមិនបានប៉ុន្តែបន្ទាប់ពីផ្ញើសាររួចចាស៊ីក៏គិតថាសាំងជឿប្រហែលជាខ្វាន់តែចង់និយាយពីបងប្រុសរបស់នាងតែប៉ុណ្ណោះបើសិនជាគេធ្វើអញ្ចឹងនាងប្រហែលជាមិនអាចទទួលយកបាននោះទេដែលមានមិត្តប្រុសអាយុបងនាងហ៎នាងប្រហែលជាទុកគេត្រឹមតែជាបងប្រុសទេមើលទៅចំណែកសាំងជឿវិញបន្ទាប់ពីស្ដាប់សារសម្លេងហើយនាងក៏គិតថាបើសិនជានាងទៅតែស្គាល់ក្រាស់របស់នាងឥឡូវនេះប្រហែលជាគេអាចរាប់អាននាងជាមិត្តសិនបន្ទាប់មកអាចខ្លាយជាសង្ស័យអញ្ចឹងណាប៉ុន្តែវាមិនអាចទេនាងស្គាល់គេតាំងពីយូរមកហើយអញ្ចឹងគេប្រហែលជាគិតនាងត្រឹមតែជាប្អូនស្រីរបស់មិត្តភក្តិតែប៉ុណ្ណោះល្អណាស់តួឯងរបស់យើងនេះមកពីគិតអញ្ចឹងហើយបានតាំងមកខូចចិត្តប្រច័ណ្ឌគ្នារៀងៗខ្លួនអីណាហើយថាពីមុនតើខាងប្រុសអត់បានគិតអីដល់ពេលឥឡូវគិតអីហើយបែរជាមិនហ៊ានទៅវិញនេះសាច់រឿងក៏កាត់មកថ្ងៃថ្មីជាបន្តពេលនេះជាស៊ីកំពុងតែញ៉ាំអីជាមួយនឹងឈៀនហ្វៃអាប៉ែម៉ាប់ហ្នឹងហើយញាត់យោញាត់យោហ្មងទំនងដូចឆ្ងាញ់ដល់ហើយឈៀនហ្វៃហ្នឹងបានសួរជាស៊ីពីមនុស្សស្រីដែលគេស្រឡាញ់ផងដែរតើនាងហ្នឹងមានរូបរាងម៉េចប្រាប់គេតិចមើលគេចង់ដឹងហ៎ជាស៊ីក៏ប្រាប់ថានាងជាក្មេងតូចអាយុរៀងក្មេងឯងអត់ដែរស្គាល់ទេឈៀនហ្វៃលើចឹងគេក៏ប្រាប់ថាកុំតែអត់តន់គ្រប់អាយុទៅបានហើយហើយបើលវលតលាក់ទុកចឹងតិចនាងមានអ្នកផ្សេងបាត់ទៅឬមួយក៏ក្រាស់របស់ឯងហ្នឹងនាងមានមនុស្សដែលនាងស្រឡាញ់ហើយជាស៊ីក៏តបថានាងមានអ្នកផ្សេងក៏ល្អខ្ញុំក៏សប្បាយចិត្តបើសិនជានាងបានជួបមនុស្សល្អមែនហើយនាងមានមនុស្សដែលនាងស្រឡាញ់ហើយតែឈៀនហ្វៃហ្នឹងគេអត់ឲ្យជាស៊ីចោះចាញ់ទេសម្បត្តិធំគេដែរអត់ជឿថានាងមិនបោកមកស្រឡាញ់គេវិញទេឥឡូវនាងចូលចិត្តមនុស្សបែបណាឯងមានដឹងអត់ជាស៊ីក៏ប្រាប់ពីលក្ខណៈមនុស្សដែលសាំងជឿចូលចិត្តដល់មិត្តរបស់គេគ្រាន់តែលឺហើយហេម៉ាប់ហ្នឹងក៏និយាយថាអាតែនិយាយមកហ្នឹងសុទ្ធតែជាចិត្តរបស់ឯងតាមែននាងចង់និយាយពីឯងទេអីហើយគេក៏និយាយពីបទពិសោធន៍របស់គេដែលជោគជ័យលើវិថីស្នេហាហ្នឹងប្រាប់ដល់កំឡោះសង្ហារបស់ admin ទៀតផងគឺការដែលគេតាមចែកចង់មនុស្សស្រីម្នាក់ការដែលនៅរៀនហ្នឹងទាំងដែលនាងទៅតបែកពីសង្សារចាស់ថ្មីថ្មោងគេព្យាយាមស្វែងយល់ពីចំណុចចិត្តរបស់នារីម្នាក់ហ្នឹងថាតើនាងចូលចិត្តមនុស្សប្រុសប្រភេទមិនអីបែបហ្នឹងហើយគេក៏ព្យាយាមកែប្រែខ្លួនឯងហ្នឹងទៅតាមចំណុចចិត្តរបស់នាងដូចគ្នារហូតដល់ទីបំផុតគេក៏យកបានចិត្តរបស់នាងហើយនាងក៏លែងខ្វល់ពីសង្សារចាស់ទៀតទោះបីគេមកសុំត្រូវគ្នាមកយ៉ាក៏នាងអត់ព្រមដែរអញ្ចឹងឯងគួរតែប្រើវិធីហ្នឹងសាកលោមើលទៅសពឲ្យដឹងពីចំណុចចិត្តនៃប្រភេទមនុស្សដែលនាងចូលចិត្តហើយកែប្រែខ្លួនឯងពេលនោះហើយនាងនឹងស្រឡាញ់ឯងវិញជាមិនខានទេពេលលើអប៉ែមកនិយាយចឹងអាចស៊ីយើងដូចត្រូវគេទះឲ្យស្វាងចឹងណាចំពោះមកឯងនិយាយដូចតំណងដែរតាគេក៏ចាប់អារម្មណ៍ដូចគ្នាដូចជាគ្មានអីបបាក់ផងគ្រាន់តែកែប្រែដើម្បីមនុស្សដែលខ្លួនឯងស្រឡាញ់ហ្នឹងថាមិនត្រូវមនុស្សដែលសាំងជឿចូលចិត្តហ្នឹងអាចជាគេផងក៏មិនដឹងបន្ទាប់ពីទទួលបានយោបល់ពីឈៀនហ្វៃហើយចាស៊ីក៏មានកម្លាំងតស៊ូនឹងស្នេហារបស់គេតែម្ដងស៊ូស៊ូណាកម្លាំងសង្ហាអេដមីនជាកម្លាំងចិត្តកលិកមកមើលសាំងជឿវិញពេលកំពុងដោះថ្មីនឹងនាងក៏ទទួលបានសារពីក្រាស់របស់នាងដោយប្រាប់ថាគេចេញយន្តហោះមកណានអូហើយចាំជួបគ្នាសាំងជឿក៏តបយកព្រមដូចគ្នាតែនាងមានអារម្មណ៍ថាមិនក៏គេនិយាយដូចប្រកាសប្រជាខ្លាំងម៉េចមិនយូរប៉ុន្មានទីបំផុតថ្ងៃមង្គលការរបស់ឈៀនហ្វៃក៏បានមកដល់មានភ្ញៀវមកចូលរួមយ៉ាងច្រើនក៏ជាពិសេសនោះគឺមិត្តរួមមហាវិទ្យាល័យជាមួយនឹងគ្នានឹងឯងហើយសាំងជឿរបស់យើងក៏បានទៅចូលរួមជាមួយបងប្រុសរបស់នាងផងដែរបន្ទាប់ពីរយៈកូនកំឡោះរួចហើយសាំងជឿក៏ប្រគល់អាំងប៉ាវឲ្យតែគេដូចគ្នាតែឈៀនហ្វៃគេមិនទទួលនោះទេសូមឲ្យតានាងរីករាយទៅគឺបានហើយតែសាំងជឿក៏ងាកឆ្វេងងាកស្ដាំរកក្រាស់របស់នាងទៀតផងយ៉ាងណាមិនឃើញស្មោគេសោះមួយសន្ទុះក្រោយមកពេលសាំងជឿចូលអង្គុយតុកជាស៊ីក៏មកដល់ល្មមគ្រាន់តែឃើញក្រាស់ភ្លាមមកដូចជាមានកម្លាំងព្រឹសហ្មងឯងពេលកំពុងនិយាយរាក់ទាក់ជាមួយនឹងកូនកំឡោះហាតួប្រុសយើងខោយណាគេយកដៃមកសេរីក្បាត់កអីណាអារបៀបចង់ឲ្យសាំងជឿចាប់អារម្មណ៍ថាវាជាក្បាត់កដែលនាងជូនគេអូប៉ុន្តែប៉ុណ្ណោះហាតួឯងរបស់យើងពេលអាពណ៌ឡើងស្រៀងគ្នាហើយឡើងខាប់ផងហ្មងឯងបន្ទាប់ពីរាក់ទាក់កូនកំឡោះហើយតុករបស់សាំងជឿនឹង
ក៏សកអីមួយល្មមចាស៊ីក៏ចូលមកអង្គុយចិត្តសាំងញៀនមកទៅគ្រាន់តែក៏លេខឃើញចាស៊ីភ្លាមមកសាំងញៀនក៏ឲ្យអង្ប៉ាឆ្នាំថ្មីដល់គេចាស៊ីឃើញអញ្ចឹងគេក៏ចេះញ៉ាចិត្តរបៀបមញ៉េមញ៉ោអីណាថែមទាំងនិយាយថាចិត្តល្អម៉ែចិត្តល្អអញ្ចឹងសុំហៅបងប្រុសបានអត់សាំងញៀនក៏តបថាហៅបានតាហៅបងធំហ៎ប៉ុន្តែចាស៊ីគេបែរជាហៅថាបងប្រុសហើយហៅឡងតុនទៀតណាដល់ថ្នាក់សាំងញៀននឹងបោកនៃឡងធំធំឡងចង់កៀងមកយេចំណាច់មិនមិនដែរអង្គុយចិត្តនឹងពេលមាត់ហើយស្រែកអារបៀបព្រឺរោមអីបាញ់នឹងតែចាស៊ីគេអត់ខ្វល់ទេគេហៅបដាមកមុខសាំងជឿបដាឡងសាំងជឿនឹងឡងឆ្ងល់នឹងក្រាស់របស់នាងខ្លាំងហ្មងមិនតែប៉ុណ្ណោះគេថែមទាំងប្រកាសប្រាប់មិត្តមិត្តរបស់គេថាចាប់ពីថ្ងៃនឹងតទៅសាំងញៀនជាបងប្រុសរបស់គេអីចឹងណានិយាយបណ្ដាងអាស្មាសាំងញៀនបដាឡងខាងមកហោះផងតរត់មិនទេខូចហ្មងអាចាស៊ីនេះហើយមិនបន្ថែមពាក្យឲ្យគេស្រួលយល់ផងទៅគឺហៅថាបងថ្លៃនោះអីបែកខាងក្រាស់ហៀងផ្លៃអញ្ចឹងសាំងជឿក៏ខ្សឹបសួរបងប្រុសរបស់នាងគ្រាន់តែលើសាំងជឿហៅពាក្យបងប្រុសណាសាំងញៀនគេឡើងព្រឺរោមទៅហើយគេក៏សុំឲ្យនាងកុំឲ្យហៅអញ្ចឹងទៀតអីហើយសាំងជឿក៏យល់ព្រមដូចគ្នានាងបានសួរបងប្រុសនាងថាតើជាស៊ីមានរឿងអីកើតឡើងលើគាត់មែនស្មានតែទទួលបានចម្លើយពីបងប្រុសទៅហើយមានណាបងប្រុសរបស់នាងនឹងក៏យកទូរស័ព្ទមកបង្ហាញពីមន្ទីរពេទ្យផ្លូវចិត្តមួយនៅក្រុងអ៊ីហឺឲ្យសាំងជឿមើលទៅវិញហើយសាំងជឿនឹងលោហួចិត្តហ្មងលើពីហ្នឹងសាំងញៀនក៏យកទូរស័ព្ទទៅបង្ហាញជាស៊ីម្នាក់ទៀតថាពេលគេត្រឡប់ទៅវិញនឹងឲ្យទៅពេទ្យនឹងបណ្ឌិតមើលផងទៅមានណាជាស៊ីនឹងក៏ហៅសាំងញៀនថាបងប្រុសម្ដងទៀតថែមទាំងអរគុណដែលគិតគូរដល់គេអីចឹងណាគ្រាន់តែលើបែបហ្នឹងណាសាំងញៀនក៏ប្រញាប់រត់សុំដូរកៅអីជាមួយនឹងសាំងជឿហ្មងទៅបើនៅទៀតថាសុំបីតាស្រាក៏ផឹកអត់ចូលដែរហើយនៅទីបំផុតកិច្ចតនារួចបានអង្គុយចិត្តគ្នាដដែលតួឯករបស់យើងនេះបន្តមកក៏ដល់ពេលដែលកូនកំឡោះបណ្ដាគ្នាចេញមកគ្រប់គ្នាក៏បានទះដៃអបអរសាទរផងដែរចំណែកមិត្តមិត្តរបស់ឈៀនហ្វៃវិញក៏ថតវីដេអូឲ្យគេទៀតផងគ្រប់គ្នាមានក្តីសុខចំនួនកូនកំឡោះមែនតែនក្នុងពេលហ្នឹងដែរកូនកំឡោះក៏បាននិយាយពីអារម្មណ៍ពិតរបស់គេព្រមទាំងអរគុណគ្រប់គ្នាដែលបានមកចូលរួមក្នុងកម្មវិធីរបស់គេដូចគ្នាគេពិតជារីករាយខ្លាំងណាស់ហើយមិននឹកស្មានថានឹងមានថ្ងៃនេះនោះទេសូម្បីតែមិត្តមិត្តរបស់គេក៏ស្មានមិនដល់ដូចគ្នាថារូបសម្បត្តិដូចគេនឹងអាចមានប្រពន្ធស្អាតអីបែបហ្នឹងហើយគេក៏ស្ដីប្រកាសប្រាប់មិត្តមិត្តរបស់គេថាទីបំផុតថាគេមានប្រពន្ធហើយបន្តមកគ្រប់គ្នាក៏លើកកែវដើម្បីជាការជូនពរដល់គូស្វាមីភរិយាថ្មីអីចឹងទៅក៏លេចមកមើលតួប្រុសកំពុះខូចរបស់យើងវិញបន្ទាប់ពីអង្គុយចុះញ៉ាំអីវិញហើយគេបានយកទូរស័ព្ទនឹងផ្ញើសារទៅសួរសាងជឿថាមិនបានជានាងអត់និយាយរកគេចឹងផ្ញើរួចគេថែមទាំងគោះតបប្រាប់ឲ្យនាងមើលទូរស័ព្ទទៀតផងពេលយកទូរស័ព្ទមកមើលហើយជួនជាពេលហ្នឹងប៉ារបស់នាងក៏ឆាតមកដូចគ្នាដោយប្រាប់ថាគាត់បានទិញសូកូឡាទៅក្នុងទូទឹកកកចាំពេលត្រឡប់មកវិញឲ្យនាងយកញ៉ាំអីចឹងណាហើយគាត់ក៏បានហៅកូនស្រីរបស់គាត់ថាជឿជឿគឺមានន័យថាសាងជឿនឹងឯងតែឃើញចិនភៀច្រើនគាត់ចូលចិត្តហៅកូនគាត់បែបហ្នឹងហើយឈ្មោះចុងក្រោយស្ទួនពីរដងមិនអញ្ចឹងក៏បន្ថែមពាក្យអឺនៅពីក្រោយរបៀបជឿអឺអីបែបហ្នឹងណាក៏ប៉ុន្តែស្ដាប់ទៅប្រមយ៉ាងដែរតាជាស៊ីបានឃើញឆាតដែលប៉ារបស់សាំងជឺផ្ញើមកនាងគេក៏សួរនាងថាតើអ្នកណានឹងឈ្មោះជឺជឺតើបតូស្រីយើងក៏ប្រាប់ថាវាជាឈ្មោះហៅក្រៅរបស់នាងជាធម្មតាគឺមនុស្សចិត្តស្និទ្ធក្នុងគ្រួសារដូចជាប៉ាម៉ាក់អីនិងសាច់ញាតិអីចឹងទៅពួកគាត់តែងតែហៅចឹងណាប៉ុន្តែជាស៊ីគេអត់ដែលលើកសាំងញៀនហៅនាងចឹងផងណឹងតើបសាំងជឺក៏ប្រាប់ថាប៉ះនឹងអត់ងាយហៅទេតើតាថ្ងៃណាគេអារម្មណ៍ល្អខ្លាំងហ៎ឬមិនចឹងតើតានាងធ្វើអីត្រូវចិត្តគេខ្លាំងអីចឹងណាជាស៊ីក៏សួរសាំងជឺបន្តទៀតថាចុះមកកសែឈ្មោះគេថាបងប្រុសទី2អញ្ចឹងសាំងជឿក៏បកស្រាយថាខែងគេជាមិត្តរបស់បងប្រុសនាងហីបើបងនាងជាបងទី1អញ្ចឹងគេជាបងទី2ហើយឆ្ងល់ច្រើននោះយ៉ាងណាជាស៊ីគេមិនអស់សំណងងាយៗទេមកនេះហាគឺថាមកគោតួស្រីយើងយោហ្មងមិនមកចូលរួមមង្គលការមកទេជាស៊ីបានសួរសាំងជឿពីមនុស្សប្រុសដែលនាងលួចស្រឡាញ់ថាស្គាល់គ្នាណាស់ណាឬរៀនជាមួយគ្នាអីបែបហ្នឹងសាំងជឿក៏ឆ្លើយថាមិនមែនជាមនុស្សរៀនសាលាជាមួយគ្នាទេជាមនុស្សនៅក្រៅតាស្គាល់គ្នាកាលពីទៅបាលើកមុនជាមួយនឹងមិត្តភ័ក្តិហ្នឹងណាតែជាស៊ីក៏តបថាច
ោះមិនបានពេលនាងសវងនោះនាងប្រាប់ខ្ញុំថាស្គាល់នៅក្រៅអូខេទៅវិញគ្រាន់តែលឺអញ្ចឹងសាំងជឺកូរ៉ូណាអេនេះការដែលនាងសវងហ្នឹងនាងបាននិយាយអញ្ចឹងមែនហ៎ណាហើយតាមនឹងសិនណាសាំងជឺក៏បញ្ញាប់ដោះសារភ្លាមហ្មងដោយប្រាប់ថានាងឆ្លំហ្នឹងគឺនៅក្រៅអូខេតាព្រោះស្គាល់មនុស្សច្រើនពេកនាងចាំអត់អស់អីចឹងទៅចម្លើយរបស់សាំងជឺធ្វើឲ្យក្រាស់កំពូលសង្ហារបស់ admin ស្មានដឹងហីថាសាំងជឺនាងកំពុងតែនិយាយកុហកតាអ្នកណាដែលថាចាំមិនបានពីកន្លែងដែលជួបក្រាស់របស់ខ្លួនឯងយ៉ូចេស៊ីក៏និយាយភ្លាវថាឈៀនហ្វៃពិតជាឆ្លាតតាធ្វើឲ្យសាំងជឺនៅឡងឆ្ងល់ហ្មងនិយាយនេះសុកសោកសោកមិនបានតែចេញកូនកំឡោះនោះវិញប៉ុន្តែចេស៊ីក៏អត់ខ្វល់ទេហើយតែគេសរសើរហ្នឹងក៏ព្រោះតែអ្វីដែលឈៀនហ្វៃស្មានគឺត្រូវនោះអីចឹងមានន័យថាចេស៊ីគេបានដឹងហើយថាតួស្រីយើងបានទៅស្រឡាញ់អ្នកណានោះឯតួស្រីយើងវិញនេះឡើងឆ្ងល់នឹងច្រកគេហ្មងណាមិនបានជាថ្ងៃនេះគេផ្លែងផ្លែខ្លាំងម៉ែគេថែមទាំងសួរនាងទៀតថាតើនាងចូលចិត្តបរោះម្នាក់នឹងណាស់មែនទេសាំងជឿក៏ប្រាប់ថាមានរឿងអីដែលខ្ញុំត្រូវប្រាប់បងហ៎ហើយនាងក៏សុំឲ្យសាំងយាននឹងបដូរកន្លែងអង្គុយជាមួយនាងវិញទៅព្រោះនាងមានអារម្មណ៍ល្អជាមួយនឹងអប៉ាក់ជាស៊ីនឹងសោះតែមានណាសាំងយានណាគេក៏បដូរនោះដែរព្រោះគេក៏គិតថាថ្ងៃនេះអប៉ាក់នឹងណាដូចលេខឆ្នាំខុសមកទេសាំងជឿនាងក៏បានសួរបងប្រុសនាងថាតើពេលណាទៅយើងត្រឡប់ទៅវិញទៅសាំងយានក៏ប្រាប់ថាចាំតិចទៀតបងផអត់តាន់ឆ្អែតផងនឹងតែសាំងជឿនាងក៏ប្រាប់ថាចឹងខ្ញុំត្រឡប់ទៅវិញមុនហើយណាខ្ញុំរត់តាក់ស៊ីជីទៅក៏បានដែរនិយាយរួចនាងក៏លាគ្រប់គ្នាតែម្ដងទៅប៉ុន្តែកំឡោះជាស៊ីហ្នឹងគេមិនអាចឲ្យក្មេងតូចទៅផ្ទះម្នាក់ឯងបានហ៎គេក៏ចេញមកក្រៅដើម្បីជូននាងទៅផ្ទះផងដែរមិនតែប៉ុណ្ណោះជាស៊ីថែមទាំងបកលអង្ផាដែលសាំងញៀនបានឲ្យបាញ់មិញហ្នឹងយកមកឲ្យសាំងជឿទៀតផងទោះបីសាំងជឿមិនចង់យកក៏នាងមិនអាចបកកាយបាននោះដែរហើយគេថែមទាំងហៅនាងថាជឿជឿទៀតហ៎ជាហៅធ្វើឲ្យតួស្រីយើងនឹងឡង់បាសរោហ្មងនាងក៏សួរគេថាតើមុននឹងបងហៅខ្ញុំថាម៉េចជាស៊ីក៏ប្រាប់ថាឃើញនាងប្រាប់គេថាតើតើមនុស្សចិត្តស្និទ្ធទៅហៅថាជឿជឿបានមែនទេគេមិនមែនមនុស្សចិត្តស្និទ្ធជាមួយនាងទេអីនៅពេលលើអញ្ចឹងសាំងជឿក៏អត់តបអីទេហើយពួកគេទាំងពីរក៏ឡើងឡានចេញដំណើរតែម្ដងទៅកំឡុងពេលធ្វើដំណើរតាមផ្លូវជាស៊ីក៏បានឈប់ចូលមាត់មួយកន្លែងដើម្បីទិញស្ទ្រូប៊េរីឲ្យសាំងជឿទៀតហ៎ដោយសារតែគេដឹងថានាងចូលចិត្តហ្នឹងណាបន្ទាប់ពីទិញបានហើយជាស៊ីក៏ឡើងឡានធ្វើដំណើរជាបន្តប៉ុន្តែកន្លែងនេះស្វិតសាហាវណាអ្នកទាំងអស់គ្នាអើយអេដមីនណាចង់តែចាប់គញតួប្រុសយើងតើឲ្យធ្វើច្រកឡងគួរឲ្យស្រឡាញ់មកគឺសាំងជឿបានយកផ្លែស្ទ្រូប៊េរីមកផ្លែហ្នឹងប្រុងនឹងហុចឲ្យជាស៊ីញ៉ាំតែនាងអត់ហ៊ានបច្ចុកគេនាងក៏ច្រឡោច្រឡោនៅនឹងមុខដើម្បីបង្ហាញឲ្យគេហ្នឹងយកដៃមកទទួលពីនាងប៉ុន្តែខាងប្រុសនោះឃើញអញ្ចឹងគេគ្រាន់តែប្រាប់សាំងជឿហ្នឹងឲ្យប្រខិតដៃនាងឡើងមកលើតិចមករួចគេក៏ហាមាត់ញ៉ាំស្ទ្រូប៊េរីពីដៃរបស់តួស្រីយើងតែម្ដងធ្វើឲ្យសាំងជឿនាងឡើងភាំងហ្មងហើយខាងប្រុសនេះធ្វើធម្មតាដូចអត់មានរឿងអីកើតឡើងអញ្ចឹងតែអេដមីននេះវិញអមមិនអមួយមិនទេបន្ទាប់ពីសម្រួលអារម្មណ៍បានហើយសាំងជឿក៏អង្គុយញ៉ាំស្ទ្រូប៊េរីធម្មតាតែខាងប្រុសហាគេអត់ទុកឲ្យនាងញ៉ាំស្រួលបួលទេណាដល់សុកសុកគេមកចាក់ចម្រៀងបាត់ស្នេហាអារបៀបត្រូវសាច់រឿងគេពីរនាក់អូធ្វើឲ្យខាងស្រីនេះហាញ៉ាំបដាញ៉ាំបដាហើយអៀនបដាវិញហ្នឹងហើយថែមតែញ៉ាំបដាងាកទៅមើលមុខខាងប្រុសឲ្យសើចបដាទៀតរីឯខាងប្រុសវិញញញឹមបិទមាត់មិនចិត្តទេពេលនេះមកតើឡងមានក្តីសុខខ្លាំងខ្លាំងហ្មងឯងច្នៃតួឯងយើងដល់ហើយឃើញហើយដូចចង់មានស្នេហាដែរមកទេតោះតើអេដមីនម្នាក់ហ្នឹងឆ្កួតតែឯងទៅមិនបាច់ខ្វល់ទេມັນយូរប៉ុន្មានពួកគេក៏បានមកដល់មុខផ្ទះតែមុននឹងចូលទៅក្នុងហ្នឹងជាស៊ីបានឲ្យអំណោយមួយដល់សាំងជឺហើយគេថែមទាំងឲ្យនាងបើកមើលវាផងដែរដល់ក្នុងហ្នឹងមានខ្សែដៃមួយខ្សែថែមទាំងមានឈ្មោះរបស់នាងនៅលើខ្សែដៃហ្នឹងទៀតផងសាំងជឺឃើញហើយនាងរីករាយផងងើយឆ្ងល់ផងមិនបានជាគេទិញខ្សែដៃជូននាងដូចនេះប៉ុន្តែសាំងជឺក៏មិនបានសួរនាំអីទៅក្រាស់របស់នាងនោះដែរគ្រាន់តែដើរចូលក្នុងផ្ទះទាំងបតកសញ្ញាសួរយូរពេញថ្ងៃតែប៉ុណ្្នឹងឯងពេលមកដល់បន្ទប់សាំងជឺក៏បានអង្គុយមើល
ែដៃព្រមទាំងសួរខ្លួនឯងថាតើគាត់ចង់មានន័យថាម៉េចណោះដោយចង់ឲ្យអស់ចម្ងល់សាំងជឿក៏បានឆែកអ៊ីនធឺណិតដើម្បីរកមើលពីអត្ថន័យនៃការជូនខ្សែដៃដែលមានដាក់ឈ្មោះហ្នឹងណាតើចង់មានន័យថាម៉េចហើយគេក៏បង្ហាញឲ្យដឹងថាការដែលបរិះម្នាក់ជូនខ្សែដៃដែលមានដាក់ឈ្មោះរបស់យើងជូនមកដល់យើងនោះគឺមានន័យថាគេកំពុងតែចូលចិត្តយើងគ្រាន់តែឃើញអត្ថន័យនឹងព្រាមមកសាំងជឿឡើងញញឹមខ្ជិបហ្មងណាក៏ប៉ុន្តែសាច់យករបស់យើងណាស្លេះនៅត្រឹមនេះបាត់ទៅហើយអញ្ចឹងបើចង់ដឹងថាតើតួឯករបស់យើងនេះនឹងស្វីតឲ្យแฟนๆណាទៅមិនអមួរបែបណាខ្លះទៀតនោះមានតែចាំទស្សនាជាមួយ admin នៅភាគក្រោយជាបន្តទៀតណាសូមអរគុណសូមជម្រាបលាបាយបាយ